បើអិនលោកខ្សោយរាជជាស្ដេចបើអិនយូរទៅវាលវលវិវុវិវុវិវុបនវាខ្សោយដល់តែទេវបុត្រទេធីតាដែលគេទឹកទៅពីមនុស្សថ្មីថ្មីគេទឹកធ្វើទៀនធ្វើសិលថ្មីថ្មីណាបនគេច្រើនគេទៅកើតជាទេវបុត្រទេធីតាមែនជាកូនចៅរបស់បានមែនប៉ិនវិមានគេធំជាងពន្លឺគេភ្លឺជាងអលង្ការគេល្អល្អជាងពីណាអ្នកតូចចិត្តពីណាគេបានអើយអញ្ញាស្ដាច់គេដែរប៉ិនអន់ជាងគេវិមានក៏មិនភ្លឺអលង្ការក៏ដូចជាមិនស្អាតដាក់ដៃនាងសុជាតាមហេសីសំណប់ចិត្តទៅណាមកណានាងនឹងទៅជាមួយមកបើមកទាំងខ្លួនជាប្រអិនហ្មងលោកអត់ទទួលចង្ហាន់ទេពីព្រោះលោកព្រះអនុរុទ្ធព្រះអរហន្តសម័យនោះលោកជួយតែអ្នកក្រឯងអ្នកណាដែលខ្សត់ប្របាកលោកទៅបិណ្ឌបាតផ្ទះអ្នកនឹងអញ្ចឹងដើម្បីបានធ្វើបន់មួយលោកត្រូវនិមិត្តខ្លួនទៅទិយាយតាក្រៃក្រនិមិត្តខ្ទមស្លឹកមួយហើយព្រះអនុរុទ្ធលោកនិមន្តដើរមកឃើញតាយាយក្រនៅខ្ទមឈរនៅមុខផ្ទះហ្នឹងទៅអូយាយអើយយាយអើយលោកម្ចាស់និមន្តមកអើយមកយកចង្ហាន់មកយ៉ាប់យាយយកចង្ហាន់មកអញ្ចឹងបើកឆ្នាំងខ្វាក់មកមហូបទឹកបងវាក៏អោបឈ្ងុយឈ្ងប់លុបមកភូមិមកស្រុកហ្នឹងអូយដាក់បាតអស់ទៅបានលោកសួរហេហើយតាយាយហ្នឹងពីណាហ្នឹងម៉េចក៏មហូបម៉េចឯងមហូបម៉េចឯងមហូបអីក៏ឈ្ងុយអីអស់ចាគេខ្លាំងម៉េចដូចម្ដាយជួបក៏ហក់លោកមិនកើតក៏ប្រាប់ថាំងលោកម្ចាស់ខ្ញុំកណាប៉អិនហើយនិយាយនេះពីណាគេម៉េចពីណាគេនាងសុជាតាមហេសីហីហើយប៉ងម៉េចក៏មកលួចបនអ្នកក្រអញ្ចឹងអាត្មាមកជួយអ្នកក្រដែរហើយក៏ម៉េចក៏មកលួចបនអ្នកក្របានប៉អិនថាលោកម្ចាស់ពីណាក្រជាកណាទៀតហើយបានលោកសួរថាញោមញោមឯងប្រអិនណាសកៈទេវរាជស្ដេចទេវតាហើយមិនចាក់ក្រអូលោកម្ចាស់ហើយខ្ញុំកណារាល់ថ្ងៃនេះវិមានក៏ដូចជាទូជាងគេពណ៌ពលឺនោះក៏តិចជាងគេគេទៅប្របត្តិទៅថ្មីថ្មីគេធ្វើប៉ុនធ្វើកសលទៅពីមនុស្សទៅគេហឹកហាក់ជាងកណាតូចចិត្តពេកសុំមកអីគេសុំមកអីសុំមកធ្វើប៉ុនថែមណែបានលោថាឥឡូវថ្ងៃហ្នឹងហើយប៉ុនថ្ងៃក្រោយហាមមកលួចប៉ុនអ្នកក្រទៀតណាអត់ឲ្យមកបន្លំខ្លួនចឹងទៀតទេដែលចង់លើកមកហ្នឹងថាម្នាក់ឧទាហរណ៍ថាបើកឡានបើកយូរយូរទៅវាខ្សោយអីគេវាខ្សោយសាំងហើយចឹងត្រូវដល់ការ៉ាសាំងត្រូវអីចាក់ថែមយ៉ាងណាជីវិតរបស់យើងម្នាក់ណាកើតមកចង់ពាក់កដាលជីវិតហើយណាបូងបុនចាស់ប្រើចង់អស់ខ្លះស្តែនហ្នឹងហើយបើយើងមិនប្រើបូងដាក់បុនថ្មីទៅទេយូរយូរទៅមិនទៅវាខ្សុយធ្វើអីវាមិនចេញដាក់ទៅរហូតក៏ដូចមិនឡើងទៅណាមកណាពួកគេមិនចូលចិត្តគេស្អប់គេអីអាហ្នឹងណាបុនចាស់វាអស់ទៅបាបវាលិចមកវាលិចក្បាលថ្មមកដល់លិចក្បាលថ្មមកអាហ្នឹងវេទនីហើយមែនទេបងប្អូនថាតែប៉ាត់ទឹកស្រក់វាលិចអីវិញក្បាលថ្មមកហើយអញ្ចឹងកុំឲ្យលិចទាន់ត្រូវធ្វើម៉េចទៅតែធ្វើបុណ្យថ្មីធ្វើទានរក្សាស
សិលមនុទនី